ឥឡូវនេះខ្ញុំកំពុងស្ថិតនៅក្រុមជំនុំជីវិតថ្មីព្រៃមូលខេត្តតាកែវយើងបានធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងគ្រូគង្វាលនិងអ្នកដឹកនាំនៅទីនេះហើយយើងក៏មានថ្នាក់សិក្សាសហគមន៍ថ្នាក់ទី1រហូតដល់ថ្នាក់ទី6ដែលមានមុខវិជ្ជាដូចជាភាសាខ្មែរគណិតវិទ្យាភាសាអង់គ្លេសនិងកម្មវិធីសិក្សាដែលជាមូលដ្ឋានគ្រឹះដ៏សំខាន់សម្រាប់សិស្សានុសិស្សក្នុងការអាននិងសរសេរ។ ខ្ញុំពិតជាសប្បាយចិត្តនៅការរីកចម្រើនរបស់ពួកគាត់មិនត្រឹមតែប៉ុណ្ណោះគាត់មានការរីកចម្រើនទាំងផ្នែកការអប់រំសីលធម៌សុជីវធម៌ក៏ដូចជាមានការប្រស័យតាក់ទងទៅកាន់មិត្តភ័ក្តិដទៃផ្សេងទៀតយ៉ាងល្អផងដែរ ខ្ញុំមករៀនទីនេះមានមិត្តភ័ក្តិច្រើនតាមរយៈការសិក្សារបស់ខ្ញុំខ្ញុំចេះអានចេះសរសេរចេះគិតលេខមករៀននៅទីនេះខ្ញុំចេះអានចេះគិតលេខនិងស្ដាប់ទូន្មានប្រៀនប្រដៅរបស់អ្នកគ្រូលោកគ្រូនិងជួយធុរៈម៉ាក់ប៉ាផងដែរ ក្នុងនាមជាគ្រូបង្រៀនដែលឃើញកុមាររីកចម្រើនហើយរៀនឆ្លាតបែបនេះខ្ញុំពិតជាសប្បាយចិត្តហើយខ្ញុំនៅតែបន្តជួយកុមារដែលរៀនខ្សោយឲ្យគាត់កាន់តែប្រសើរឡើង សូមលោកអ្នកបងប្អូនទាំងអស់គ្នាបានចូលរួមអធិដ្ឋានសម្រាប់កម្លាំងសម្រាប់ប្រាជ្ញានិងការផ្គត់ផ្គង់នៅក្នុងសហគមន៍ផ្សេងៗទៀតសូមព្រះប្រទានពរ។